សត្វតែកំពូលមនុវីដេអូពីសកម្មភាពខ្លះៗរបស់ពេទ្យជននៅយប់ថ្ងៃវគ្គឡាយសូសប្តាហ៍ទី3បង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងបងប្អូនជាទីគ្រប់ប្របានជាញញឹមមកមើលពេទ្យជនទាំងអសត្វតែជាពេទ្យជនជើងខ្លាំងនៅក្នុងវគ្គឡាយសូសប្តាហ៍ទី3ដែលនៅសល់តែ10រូបដែលកំពុងតែប្រកួតប្រជែងយ៉ាងស្វាត់ស្វាញ់ដើម្បីឈានទៅដល់ករណីដណ្ដើមពានយ៉ាងណាក៏ដោយនៅក្នុងនោះផងដែរ មានតែប៉ែកជនមួយរូបតែប៉ុណ្ណោះនៅក្នុងចំណោមពួកគេដែលคล้ายទៅជាម្ចាស់ពៀនហើយคล้ายជាម្ចាស់ទឹកប្រាក់100លានរៀលពាក់ព័ន្ធជាមួយនឹងការប្រឡងជំនឿនគម្រិតធនាពិភពលោក Cambodian Idol បានវិវត្តទៅយ៉ាងលឿននឹងឆាប់រហ័សដែលនៅក្នុងប្រមាណសัปดาห์ចុងក្រោយនេះគឺទៀងទម្លាក់ប៉ែកជនមួយសัปดาห์ពីររូបមួយសัปดาห์ពីររូបឥឡូវនេះនៅក្នុងសัปดาห์នេះក៏មិនខុសពីសัปดาห์មុនដែរ ក៏ទម្លាក់ចំនួនពីររូបទៀតដែលត្រូវបានធ្លាក់ចាញ់ពីកម្មវិធីហើយសັບដាបន្តបន្តនឹងមានការទាញទម្លាក់បន្តបន្តទៀតរហូតមកទល់នឹងពេលនេះដោយជំណល់ប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពាពន្ធជាមួយនឹងកម្មវិធី Cambodian Idol កំពុងតែប្រព្រឹត្តទៅយ៉ាងរលូនហើយក៏កំពុងតែបន្តទៅមុខទៀតយ៉ាងស្វិតស្វាយផងដែរ ដើម្បីស្វែងរកម្ចាស់ពានរង្វាន់ប្រិយមិត្តបានដឹងចំពោះកម្មវិធីប្រឡងចម្រៀងគម្រិតថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4បានឈានដល់វគ្គឡាយសូសប្តាហ៍ទី3កាលពីយប់ថ្ងៃទី31ខែកក្កដាឆ្នាំ2022កន្លងទៅនេះហើយជាមួយនឹងបកជននិងបកកាណារីជើងខ្លាំងចំនួន12រូបដែលបានបង្ហាញសមត្ថភាពនៅលើឆាកដ៏អស្ចារ្យនិងរៀបចំយ៉ាងប្រណិតផងដែរ នៅក្នុងចំណោមប៉ែកជនជើងខ្លាំងទាំង12រូបក្រោយពេលដែលបង្ហាញសមត្ថភាពចំគឺមានប៉ែកជនចំនួន2នាក់ដែលត្រូវបានចាត់ចែងពីកម្មវិធីទាំងសោកស្ដាយដោយសារតែទទួលបាននៅសម្លេងទឹកជាងគេប៉ែកជនទាំងពីររូបនោះរួមមានយុវជនឈិនរ័ត្ននិងយុវជនចៃសុកតារាចំពោះករណីដែលធ្លាក់ចាញ់ពីកម្មវិធីនេះធ្វើឲ្យមានការផ្ញើផ្អល់យ៉ាងខ្លាំងទូទាំងជាយ៉ាងណា ពួកគេក៏បានស ਾਲ ទុកនៅສະຫນາມអនុសាវរីយ៍ជាច្រើនជាមួយគ្នាដែលជាមិត្តភក្តិរួមរួមកាងារហើយនេះក៏ជាសកម្មភាពខ្លះខ្លារបស់ពួកគេនៅក្នុងវគ្គឡាយ show សัปดาห์ទី3ដែលបព្វពេញដោយអត្តន័យដែលសុតតែមានការពេញចិត្តនិងគ្នាទៅវិញទៅមកដោយក្តីស្រឡាញ់និងដោយក្តីពេញចិត្តនិងមកធ្វើឲ្យហ្វេនហ្វេនជាច្រើនផ្ទុនៅការកលសរសាយយ៉ាងខ្លាំងចំពោះពួកគេទាំងអស់គ្នា ដែលបានធ្វើសកម្មភាពទាំងបង្កឲ្យមានការចាប់អារម្មណ៍នៅពេលកន្លងទៅដូចចំណុចព័រមេនីនេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័រមេនថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា